ដឹងអត់ថាជំរឿកលាកង់ប៉ុណ្ណាដែលគេតម្រូវឲ្យយើងដូរចេញអញ្ចឹងជំរឿកលាកង់គឺយើងគួរតែវាស់មើលជាប្រចាំហ៎បងប្អូននេះអញ្ចឹងខ្ញុំវាស់មកជំរឿកលាកង់ឡាននេះគឺអត់មានទេបងប្អូនណាគឺកន្លះកន្លះមីលីម៉ែត្រអញ្ចឹងគឺវាសល់តិចមែនតើតាមច្បាប់អឺពេលដែលយើងរៀនបានបើកបរក៏មានដែរបងប្អូន1.6មីលីម៉ែត្រគេតម្រូវឲ្យដូរចេញហើយហើយក្រៅពីហ្នឹងក៏យើងមើលទៅលើ delay កង់ដែរនេះបងប្អូន delay កង់ហ្នឹងកន្លែងខ្ញុំបង្ហាញនេះគេដាក់ថា45 24អញ្ចឹងបានន័យថាសប្តាហ៍ទី45ក្នុងឆ្នាំ2024ថ្ងៃដែលផលិតសបកកង់នេះណាអញ្ចឹងបងប្អូនខ្លះក៏យល់ច្រឡំថាអាថ្ងៃអានេះ4អាលេខ4នេះថ្ងៃអាលេខ5នេះខែអានេះអឺឆ្នាំអញ្ចឹងមិនមែនទេបងប្អូនមិនមែនជាថ្ងៃទេអឺសបកកង់ខ្លះឧទាហរណ៍ថាសប្តាហ៍ទី1អញ្ចឹងគេដាក់01 24អីចឹងទៅចឹងអាហ្នឹងគឺយើងនិយាយថ្ងៃ0មិនកើតគេគេអត់ដាក់ថ្ងៃទេក្នុងនេះគេដាក់សប្តាហ៍សប្តាហ៍ទី45ឆ្នាំ2024ហើយក្រៅពីយើងមើលទៅលើអាយុកាលក៏យើងមើលទៅលើសំណឹកនៃសម្បកកង់ដែរអញ្ចឹងបើជាទូទៅ1.6មីលីម៉ែត្រតាមច្បាប់ចរាចរណ៍គឺគេតម្រូវឲ្យយើងដូរចេញហើយប៉ុន្តែអាហ្នឹងគឺលក្ខខណ្ឌកង់ធម្មតាប៉ុន្តែបើសិនជាករណីវាមានប្រេះមាននេះមានរហែកចេះឬក៏មានប៉ោងសបកកង់នេះប៉ោងទៀតបងប្អូនមិនមែនត្រឹមតែអស់ទេណាខ្ញុំដាក់ចេះឃើញស្នាមនេះរឿងពោកកន្លែងនេះណាអញ្ចឹងបើទោះបីជា delay យើងនៅល្អមើល delay នៅអត់តដល់ឆ្នាំកំណត់សបកកង់នេះនៅជំរឿកលាកង់ល្អប៉ុន្តែបើសិនជាករណីសបកកង់វាមានប៉ោងមានប្រេះក៏យើងគួរតែដូរចេញដែរបងប្អូនកុំបន្ថយជាពិសេសបងបងដែលគាត់បើកឆ្លងខេត្តឬក៏អាសាឡើងផ្លូវលបឿនលឿនអីហ្នឹងអាហ្នឹងគួរតែប្រយ័ត្នឲ្យមែនតើណា។